bóc tay làm chết luôn bóc tay biết bỏ được ok សួស្តីអ្នកនរគ្នាស្វាគមន៍អ្នកនរគ្នាមកកាន់ហាងកង់ Vallo Wheel Cafe Stop Cafe ជួបជាមួយខ្ញុំប៉ូឡាថ្ងៃនេះផងដែរគឺពួកយើងនឹងធ្វើគឺលើការដំឡើងកង់មួយគឺជាប្រភេទកង់ Track Equilibre 8ហើយកង់នេះផងដែរគឺជាយើងដំឡើងហើយគឺសម្រាប់ជួលហើយប្រើសម្រាប់ភ្ញៀវ VIP ហេតុអ្វីបានជា Equilibre មួយនឹងយើងប្រើសម្រាប់ភ្ញៀវ VIP ឥឡូវយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងដំបូងខ្ញុំសូមនិយាយអំពីតួរបស់ Track Equilibre 8វាជាប្រភេទ Aluminium Alpha ដែរប៉ុន្តែវាជាប្រភេទ Alpha Gold មាសបាទដែលវាមានលក្ខណៈស្រាលជាងពួក Alpha ប្រាក់ព្រោះ Track Marine 7 5 4 6គឺគេប្រើត្រឹមតែប្រាក់ទេប៉ុន្តែវាក៏មិនខុសគ្នាច្រើនប្រហែលដែរខុសគ្នាយ៉ាងកើតគឺ10ក្រាមទៅ20ក្រាមតែប៉ុណ្ណោះគឺអាស្រ័យលើទំហំប៉ុន្តែនៅពេលដែលជិះអ្នកនរគ្នានឹងមាន feeling មួយថាអូខេវាមានអារម្មណ៍ថាវាស្រាលដូចអ្នកនរគ្នាដែលប្រើកង់កាបូនដូចគ្នាហើយកង់នេះផងដែរគឺយើងដំឡើងវាជាមួយនឹងគ្រឿងនៅទីនេះគឺយើងប្រើគ្រឿង Shimano Diore 12លេខជាមួយនឹងប្រាំងប្រេង MT 200ហើយ MT 200ហ្នឹងគឺល្អគ្រប់គ្រាន់ហើយសម្រាប់យើងជួលហើយវាងាយស្រួលជួសជុលថែទាំផងដែរហើយបើរង្វង់គឺយើងប្រើជាមួយនឹងរង្វង់កង់29ដែលយើងប្រើជើងកង់ Maxxis សំបក Maxxis ដែលបំពាក់ដោយដុំរ៉ែ MT 009ហើយនៅក្នុងវីដេអូនេះផងដែរអ្នកនរគ្នានឹងឃើញអំពីការរបៀបដូរដុំកូនឆ្កែពី11លេខទៅ12លេខដែលឲ្យអ្នកនរគ្នាចំណាយថវិកាតិចបាទហើយបើបូមគឺយើងប្រើបូម Rocksock Judy ហើយ Rocksock Judy នៅទីនេះគឺ Rocksock Judy មានបដូលធម្មតាទីទៅគឺ head tube គឺចំពោះ head tube ខនតួរបស់ Equilibre 8អាធំគឺក្រោមអាក្រោមគឺធំឥឡូវគឺទូចហើយនៅទីនេះក៏អ្នកនរគ្នាមើលពីរបៀបដាក់ring ដាក់រងដើម្បីឲ្យត្រូវជាមួយនឹងអាធំហើយនឹងអាតូចទាំងអស់គ្នាឥឡូវយើងចូលបដិទៅដោយដំបូងឡើយគឺ Mr. Pri គាត់នឹងបើកប្រអប់ព្រោះវាមកជាលក្ខណៈទូហើយនឹងជើងកង់បាទអូខេយើងដាក់លើ stand ដើម្បីមើលទម្រង់មើលពីការធ្វើការវាជាដំបូងគឺយើងចាប់ផ្ដើមពីតំបន់បូមទៅមុនព្រោះអីបូមនៅទីនេះគឺយើងត្រូវវាប្របាញ់ប្រមាណហើយជាដំបូងគឺយើងត្រូវវាយអាចារ្យគ្រាប់កបូមចេញដើម្បីដាក់ចាំថ្មីឲ្យត្រូវជាមួយនឹងកង់ track មួយនេះបាទអញ្ចឹងនៅពេលយើងវាយចេញគឺនៅទីនេះគឺយើងនៅខាងកង់យើងមានឧបករណ៍សម្រាប់វាយហើយបើអ្នកនរគ្នានៅផ្ទះនៅអីទេអ្នកនរគ្នាអាចវាយចេញបានដូចគ្នាទេតែគាត់ណោមប្រយ័ត្នខូចប្រយ័ត្នបែកប្រយ័ត្នបាក់បាទហ្នឹងហើយអូខេឥឡូវយើងបន្តពីយើងវាយវាចេញហើយគឺយើងចាប់ផ្ដើមដំឡើងគឺក្រាបខាងក្រោមក្រាបសម្រាប់ក្រោមជាស្រ័យគឺយើងមុនដំបូងគឺយើងដាក់រងមួយដើម្បីឲ្យត្រូវជាមួយនឹងកបូមធំតមកយើងដាក់គ្រាប់ហើយយើងរកចូលទៅក្នុងទៅហើយបន្ទាប់មកគឺយើងចាប់ដើមដាក់រងសង្កត់នៅលើគ្រាប់យើងដាក់គម្របវាហើយយើងដាក់រងពីលើដើម្បីយើងដាក់កសេះហើយនៅកន្លែងនេះគឺយើងត្រូវតែកាត់វាព្រោះជាបូមមកទាំងមូលគឺជាប្រភេទបូមដែលមានតវែងអញ្ចឹងយើងអាចចង់បានឲ្យវែងពេកទេគឺយើងកាត់ចេញហើយជាប្រភេទកង់ជួលគឺយើងអត់ប្រើកបូមអោនសម្រាប់អ្នកបណ្ណាទេគឺយើងធ្វើម៉េចឲ្យមានលក្ខណៈ comfort សម្រាប់ជិះដែលមានលក្ខណៈងាយស្រួលហើយរបៀបកាត់នៅទីនេះគឺយើងមានឧបករណ៍ដែលយើងអាចកាត់មានលក្ខណៈងាយស្រួលយើងគាត់តែឃើញស្នាមទៅគឺយើងមូលសង្កត់ទៅគឺវាដាច់ហើយបាទនិយាយស្រួលតែធ្វើអនុវត្តជាក់ស្ដែងវាមិនស្រួលទេហើយបើសិនបើអ្នកនរគ្នាអត់មានឧបករណ៍ដូចជាពួកយើងទេគឺអ្នកនរគ្នាអាចប្រើអាដាច់បានបន្ទាប់ពីដាច់ហើយគឺយើងអ្នកនរគ្នាត្រូវតែឆាបវាចេញឆាបវាកុំឲ្យវាដៃបាទគឺយើងត្រូវការដែកលាកដើម្បីពលីមានអារម្មណ៍ថាពេកឧបករណ៍ខ្មែរច្រើនហ្នឹងបាទហ្នឹងហើយយើងធ្វើវាមិនឲ្យឆាដៃតមកទៀតគឺដល់ដំណាក់កាលទី2គឺយើងដំណាក់កាលយើងដំការកាន់ចូលដល់ពេលដែលដំការកាន់ចូលគឺអ្នកនរគ្នាក៏ត្រូវការឧបករណ៍សម្រាប់ដំចូលដូចគ្នាគឺឧបករណ៍ដែលអ្នកនរគ្នាឃើញនៅទីនេះហើយយើងដំចូលហ្នឹងគឺកម្រិតវាគឺ20មីលីម៉ែត្រដើម្បីឲ្យយើងភ្ជាប់ជាមួយនឹងកសេះអញ្ចឹងបន្ទាប់ពីយើងដំវាបញ្ចូលហើយយើងចាប់ដើមបញ្ចូលវាម្ដងទៀតទៅដើម្បីយើងចាប់វាឲ្យហើយយើងដាក់តាម process វាទៅហើយ process វានេះអ្នកនរគ្នាត្រូវដាក់តាមលំដាប់លំដោយបើយើងដាក់ខុសលំដាប់លំដោយវាគឺវាអាចគៀបនេះការងារបន្ទាប់យើងគឺយើងចាប់ផ្ដើមដំឡើងជើងកង់គឺយើងបញ្ចូលសម្បកកង់ចូលទៅក្នុងខ្នងកង់បាទហើយនៅទីនេះផងដែរគឺយើងម្ដងទៀតគឺយើងប្រើ Maxxis ទាំងខ្នងហើយ Maxxis ទាំងសម្បកហើយតមកយើងបញ្ចូលពោះវៀនរួចហើយគឺយើងត្រូវពេលបញ្ចូលពោះវៀនគឺអ្នកនរគ្នាគឺមើលកាឡាតែពេលមើលកាឡាគឺអាចដាក់ច្រាស់បដ ாய் នឹងច្រាស់គឺគុណវិបត្តិវាមួយគឺច្រាស់គឺអាចតឹងប៉ុន្តែនៅពេលដែលអ្នកនរគ្នាលេងតំបន់ភក់ខ្លាំងឡើងភ្នំខ្លាំងអ្នកនរគ្នាក៏ពេលខ្លះក៏អ្នកនរគ្នាលេងដាក់ច្រាស់ផងដែរ
ប៉ុន្តែទៅគឺ1 កន្លះឬ1 ស្លាបព្រាទៅដាក់វាចូលទៅពេលដែលយើងដាក់វាចូលហើយគឺយើងទាំងអស់គ្នាគឺត្រូវតែបាញ់សាប៊ូចូលដើម្បីឲ្យវាខ្ជាក់មកទាំងអស់ព្រោះអីបើអ្នកនរគ្នាដាក់វាមិនខ្ជាក់ទេសវាមិនខ្ជាក់ទេគឺអាចធ្វើឲ្យសម្បកនឹងបោគឺអ្នកនរឃើញថាវារេចោះរេឡើងដូចកែណអញ្ចឹងបាទទីទៅគឺដឹងតែមានអ្នកចាប់អារម្មណ៍អ្នកទាំងអស់គ្នាហើយឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើការលើដុំកណ្ដាលវិញម្ដងដុំកណ្ដាលនៅទីនេះក៏យើងប្រើប្រភេទស៊ីម៉ាណុកដែរបាទមើលតែខ្លាញ់គោទៅបាទខ្ចីញញមកបាទអូរលើករលោងបៃតងស្រស់បាទហើយនៅពេលដែលយើងចូលដុំកណ្ដាលយើងត្រូវមើលឆ្វេងហើយនឹងស្ដាំទៅគឺរ៉ៃនៅខាងស្ដាំL គឺនៅខាងឆ្វេងហើយមួយវិញទៀតនៅពេលដែលអ្នកទាំងអស់គ្នាប្រើថាសតូចគឺយើងមិនចាំបាច់ទៅរងក៏បានដែរប៉ុន្តែបើអ្នកទាំងអស់គ្នាប្រើថាសធំគឺចាំបាច់ណាស់អ្នកទាំងអស់គ្នាត្រូវតែក៏រងគឺដើម្បីកុំឲ្យធ្មេញវានេះក៏គេទូហើយនៅទីនេះគឺដុំមុខយើងជង្គង់មុខយើងថាសមុខយើងប្រើតែ32មិនពិតតែយើងក៏បិទស្គុតដើម្បីការពារដែរព្រោះអីយើងត្រូវការប្រើប្រាស់វិញឆ្ងាយបាទជាពិសេសគឺនៅពេលដែលជិះឆ្លងខេត្តឆ្លងអីគឺជួយឲ្យយើងកតួបាទគឺយើងកតួគឺយើងពិបាកក្នុងការបាញ់ថ្នាំឬក៏បិទតាមអីថែមបាទហើយចំពោះ DRA 12លេខគឺថាសមុខនេះធំបំផុតគឺមានត្រឹម34ទេតតែឡើងទៅជាប្រភេទ X ទេបាទយើងអាចរកថាសមុខមានទំហំ36ទៅ38ប៉ុន្តែ38គឺសម្រាប់កង់លេងដេញគក់ទេគឺ36ហ្នឹងគឺperfect ហើយសម្រាប់ជីកទឹកខ្មែរសម្រាប់ on road ឡើងភ្នំគឺប្រើថាមួយគឺបបោតែដោយសារវាជាកង់ជួលតែយើងប្រើសម្រាប់រកប្រេងគោឡើងកំផែងគោធំហើយជីឆ្លងខាងគឺយើងប្រើ32គឺឆ្ងាញ់ដោយសារតែវាក្រោយយើងនេះយើងប្រើដល់ទៅ12លេខហើយដំណាក់កាលនេះគឺជាដំណាក់កាលដ៏រំភើបមែនទែនតែធ្វើមិនត្រូវ process វាគឺអាចធ្វើឲ្យកង់ដែលទាំងអស់គ្នាគៀបគឺដែលដំណាក់កាលដែលយើងដូរដុំកូនឆ្កែពី11លេខទៅ12លេខព្រោះអីជើងកង់នេះខ្នងកង់នេះគឺមកជាមួយនឹង ARC MT 009តែសម្រាប់8លេខទៅ11លេខអញ្ចឹងដាក់ជាមួយ12លេខគឺវាត្រូវទេព្រោះ12លេខគឺគេប្រើ Micro Plan គឺ ALS ហើយនៅទីនេះគឺយើងមិនចង់ចំណាយថវិកាច្រើនយើងមិនចង់នេះច្រើនគឺយើងទិញតែដុំកូនឆ្កែ12លេខមកគឺបានហើយគឺជើងបងយើងគ្រាន់តែដកវាចេញហើយដកវាចេញយើងត្រូវតែដកអារងនោះផងដែរព្រោះអីអារង11លេខគឺវាខ្លីជាង12លេខហើយនៅពេលដែលទិញមកអាដុំកូនឆ្កែ12លេខគេនឹងដាក់អារងខ្ពស់ឲ្យហើយអញ្ចឹងគឺយើងគ្រាន់តែដាក់អារងខ្ពស់នឹងចូលមកហើយដាក់ដុំកូនឆ្កែនឹងពីលើជាការស្រេចអស់ដល់25ទៅ30ដុល្លារគឺចាប់អ្នកនរគ្នាមិនបាច់រើការមិនបាច់ install ម្ដងទៀតមិនបាច់រងចាំយូរគឺភ្លាមបាទអូខេអញ្ចឹងបន្ទាប់ពីយើងចាប់ដើមដូរអានឹងរួចហើយគឺយើងគ្រាន់ចាប់ដើម install cassette SIM DRA 12លេខមើលទៅគឺមាំដូចគ្រឿងយន្តហ្នឹងហើយនៅទីនេះគឺ12លេខគឺចាប់ពីអាធ្មេញតូចហ្នឹងគឺ10ធ្មេញសម្រាប់លេងលឿនហើយនឹងអាធ្មេញធំហ្នឹងគឺ51លេខនេះ51លេខ51ធ្មេញគឺសម្រាប់ឡើងភ្នំនឹងគឺមកឆ្ងាញ់ប៉ុន្តែទៅទាំងខ្ញុំទាំងអីទាំងឡើងបូកូហ្នឹងគឺកម្រឡើងដល់42មានតែត្រឹមតាកម្រដល់ណែ50មានតែត្រឹម42ឬក៏46ហ្នឹងគឺអស់ហើយចង់46ចង់ញាប់ជើង2ផងតែពួក12លេខភាគច្រើនគឺដឹងតែហើយហើយនៅកន្លែងនេះទៀតសោះនៅពេលដែលអ្នកនរគ្នា install គឺអ្នកនរគ្នាត្រូវតែមើលរងដំបូងគឺមានក្រាស់សម្រាប់ដាក់ទៅដើម្បីមានកម្រិតហើយនឹងរងទូចហើយនៅពេលអ្នកនរគ្នាដំឡើងលីបចូលទៅក្នុងដុំកូនឆ្កែអ្នកនរគ្នាត្រូវតែដាក់ខាងលេខចេញទៅក្រៅព្រោះអាខាងលេខចេញទៅក្រៅហ្នឹងគឺវាមានកន្លែងសម្រាប់លោតចាំសម្រាប់លោតទៅមកលេខទៅមកលេខទៀតតែអ្នកនរគ្នាដាក់ខុសនឹងធ្វើឲ្យប្រព័ន្ធលេខអ្នកនរគ្នានេះដើរឡើងចុះស្រួលទេបាទហើយនៅទីនេះមើលតែកម្រោបលីបមួយនេះគឺសុទ្ធតែពីរពណ៌បាទចាំងចាំងច្បាស់ណាស់បាទហើយអានេះគឺយើងមានសោពិសេសសម្រាប់រត់វាហើយសោយើងធ្វើនៅទីនេះគឺយើងខ្ជិលយកច្រើនដាក់លេខមួយទឹកលឹបបាទพอពីដំឡើងលីបរួចហើយគឺយើងចាប់ដើមដំឡើងឌីរយ៉ាក្រោយស៊ីម៉ាណុក DO 12លេខបាទអូមើលទៅគឺមាំសម្រាប់ណាស់កាចសម្រាប់ណាស់បាទហើយគ្រឿង DO គឺជាគ្រឿងដែលយើងប្រើប្រាស់បានយូរហើយនឹងមានលក្ខណៈធន់ច្រើនចំពោះអ្នកដែលមានបាត់ចិត្តមានអីមុំគឺប្រើតែ DO 12លេខទៅហើយចំពោះអ្នកដែលហាត់ទៅដល់ក៏គួរតែប្រើ DO 12លេខព្រោះអីធូរថ្លៃប្រើបានយូរបាទរបស់វាហើយដើម្បីដាក់ដៃចុចបានគឺចាំបាច់ណាគឺយើងត្រូវតែដាក់ដៃចង្កូតបានពីមុនគឺយើងទៅឡើងតែកសេះទេតែឥឡូវនេះគឺយើងដាក់ដៃចង្កូតចូលហើយដៃចង្កូតនៅពេលនេះគឺយើងប្រើដៃចង្កូតអាំថាំងហើយប្រវែងវានឹងគឺដល់ទៅ708នៅទីនេះគឺដោយសារតែកង់យើងជាប្រភេទកង់ ML ហើយយើងគិតថាពួកអឺរ៉ុបអញ្ចឹងវាអាចត្រូវការដៃហែកតែចំពោះអាស៊ីយើងគឺ720គឺមួយឆ្ងាញ់ហើយបាទឥឡូវនេះគឺយើងដាក់ដៃចុចចូលហើយនឹងរកខ្សែចូលទៅក្នុងវាបាទដាក់ខ្សែឌីយ៉ាចូលបាននៅពេលដែលយើងដាក់ខ្សែឌីយ៉ាចូលទៅគឺយើងកុំទាន់ចាប់ជាមួយនឹងឌីយ៉ាគឺយើងត្រូវតែធ្វើការតេស្តសាកល្បងកុំឲ្យការងារ double បាទ
bây giờ là dân đại chúa chập chụp cho mình xe cho mình đi chết máu cứ start up đời cứ dân tới tại vì sao bọn hai bạn anh ấy cái lô bom ôn mùi chùm luôn nó cứ slick tôi biết dân tại sao bom hơi khi nào việt đã không là thế cứ dân chập bây giờ hơi thế với cả người khác tại vì mình thôi bây giờ hai thế vậy dân ai chơi ai dân thích này để cào tiền bạnแล้วนี่คือดอลเปย์ได้ยังจับดามอินสตอลดองลางปรังดองให้มันเอาติดปรังที่นี่คือปรังเพลงสปอนซิมเนาะอัมทีปีโรยได้จีปรังเพลงได้มีแหล่งนาทุกไลท์ให้ปราบปรังบางอยู่ให้การดำลังในที่นี้ที่ซอสคือตัวบองไลคือยังจังด่าปรังกร้อยคือในได้สดัมให้หนึ่งปรังมกคือในได้ช่วยโดยอาซียังคือพิชรันคือแบบหนึ่งคนแต่นกเปย์ได้ยังวัวปลอแวงบีโดยก่อนในเกี่ยวกับไฟท้องวีริงคายติดจังดำใบกับออยสมกสมายโดแคลนยังไงคือยังปราซิสเต็มอังเลซิสเต็มพันอังเลคือไอคือปรังกร้อยในได้ช่วยปรังมกในได้สามวิงแบบจังวินเซชีอ๋อเลยติดจนในเปลวเลยบางชรันแบบจังคือยังก่อนตลับดักโดมันนั่งtớiคือจะการสลักให้การดักโดนี่จะซ่อนในนี่แต่ตรงไปยันผมเอาเป็นครั้งวิธีเลยตัวแต่เล็กน้องตัวแต่เล็กสบายคนเยอะโดยปรังเป็นนั่นคือเป็นพันปรังนั่นคือจีบกับเด็กกันจังปัจจุบันก่อนจับการเยี่ยมเยี่ยมคือสเต็ปประหยัดนั่นคือบังสบู่ดีคือไอซ์อาร์ให้โดนแกบอกเลยanh nghe dương canh tại chiếc tờ rô cà mình chót đùm bay tay sập bón lấy hành chiếc xạ bón và thì cho nên thành hắn để dương tới chiếc xạ bón mình dùng đạo chưa vào prang này ní thì dương mình chặt đầm làm lan con trôi làm lan non xeกับเมาส์คือยืนตัวแตกกับความเล็กนักหนึ่งแบบโอเคผมต้อปีตำลางรุ่ยอาหารคือยังดักจังหวะรุ่ยไทยคือยังจำประดามแตกกับความเล็กแต่มือการลางจอกกับบอลที่กับลางจอกมันสีดองแบบคือยังแตกเยอะไทยที่เป็นแตกคือยังจำอันนั้นทำการหลักมีการหลักกำนัดอาบน้ำมากร้องกับมาแกะรายลิตให้ผมเอาลางเลยนั่งเลยพอลิตตัวไอ้เดี๋ยวอาจจะบักกันบักดีเยอะคือแกะลิตมีไอ้แบบยังอะไรใช้ยังหลักมีไอ้จะใช้คือจับดำตาละบองแบบโอเคออกคนบองปกตินี่อย่างพวกการตามดานตัวสนาวิดีโออมีการดำล่างกองแทร็กมาแทร็กอิกิลิเบอร์เอกมือนี้จุดนี้วิดีโอกลายให้บองโอนรายการจุดกล้องจุดโจถ่ายต้มหนึ่งเครื่องมันละเน็ตออกนี้อาจมาโรบ้านในวอลโลวิลกาเฟ่สต็อปก็เก๋แต่ปีโดยแมทมันนอกหมอกหางตะบงเนี่ยหนึ่งตอนนี้เนี่ยอันนี้หนึ่งเคยหางกองมวยแบบโอเคออกคุณโอเคอะไรนี่คือยังมีกองแทร็กแบบมีจานจุ่มเรือคือมีแตงปุ่มปูนเล็กมีดับเล็กมีแตงดับปีเล็กให้หนึ่งดับระเบิดเล็กจานจุ่มเรือจานตุ่มหอมจูนบองโอนอักเนียจิเลงกำซานในดมบอลอังโกเทนี่มาช่างโดยประเภทแทร็กนั่นคือจีประเภทแต่ออฟโรดดีไซน์สำหรับออฟโรดแต่ในนั้นนี่อาจจะบานในตามเพลย์ได้ลางกำแพงให้มือติดคืออาจลางจอกมาช่าง